ថ្ងៃនេះឆាទំពាំងបារាំងជាមួយសាច់គោចាមកទៀតហើយបងបងទាំងអស់គ្នាចាវិធីឆារបស់យើងទំពាំងបារាំងហ្នឹងគឺយើងធ្វើការដាំទឹកស្រុះវាដូចដើមខាត់ណាឬក៏ផ្កាខាត់ណាដែរបងបងចាឥឡូវហ្នឹងគ្រឿងផ្សំចាឆារបស់យើងអត់មានអីទេមានជាមួយនឹងខ្ទឹមសសាច់គោទំពាំងបារាំងណាបងបងតោះឥឡូវយើងទៅឆាទាំងអស់គ្នាចាវិធីឆាងាយងាយបងបងអូនអូនចាគឺយើងធ្វើការរំលីងខ្ទឹមឲ្យឈ្ងុយហើយយើងធ្វើការដាក់សាច់គោចូលចាយើងដាក់សាច់គោចូលហើយយើងគ្រាន់តែត្រឡប់វាចាចុះឡើងចុះឡើងឲ្យវារៀងចាឆ្អិនតិចមកយើងធ្វើការថែមជាមួយនឹងអឺទឹកត្រីចាយើងដាក់ជ្រោយទឹកត្រីចូលទៅបន្ទាប់មកយើងមានការថែមជាមួយនឹងប៊ីចេងចាហើយជាមួយនឹងស្ករសចាយើងត្រឡប់ចុះត្រឡប់ឡើងតិចមកយើងធ្វើការថែមជាមួយនឹងប្រេងខ្យងចានឹងខ្ញុំឆានិយាយទៅអត់ចោលប្រេងខ្យងទេបងបងចាអត់ប្រេងខ្យងដូចអត់រសជាតិអ្វីមួយយ៉ាងអញ្ចឹងណាបងបងចានឹងខ្ញុំធ្វើការដាក់ជាមួយនឹងប្រេងខ្យងហើយនឹងខ្ញុំធ្វើការថែមជាមួយនឹងម្សៅឆាបងបងចាម្សៅឆានេះបងបងដាក់ទៅដើម្បីឲ្យវាមើលទៅទំនងណាបងបងហើយវាធ្វើឲ្យទឹករបស់យើងនឹងមានការស្អិតស្អិតណាចាអញ្ចឹងយើងមើលទៅស្លឆារបស់យើងនឹងគួរឲ្យចង់ញ៉ាំចាគឺវាស្អិតតាយតាយបងបងចាបន្ទាប់ពីយើងដាក់ម្សៅឆាហើយយើងអត់មានអីយូរទេយើងធ្វើការដាក់ជាមួយនឹងទំពាំងបារាំងរបស់យើងចូលហ្នឹងបងបងហើយទំពាំងបារាំងនេះយើងស្រុះហើយហើយអញ្ចឹងយើងមិនបាច់ត្រឡប់យូរយើងគាត់ត្រឡប់ចុះត្រឡប់ឡើងបន្តិចគឺយើងឆ្អិនណៃបងបងចាឥឡូវហ្នឹងឆារបស់យើងបានឆ្អិនហើយតំណងបងបងចាបងបងជួយ share like ចា subscribe ឲ្យម្នាក់មួយអូអធិស្ឋាន follow page បងបងចាតំណងឯងបង